បាទថ្ងៃនេះបាននាំមិត្តភ័ក្ដិនិងក្រុមគ្រួសារគាត់មកកម្មវិធីនៅចំការស្វាយសម្រាប់សម្រាប់ថ្ងៃអាទិត្យនេះពងរៀបចំមានគ្រឿងសមុទ្រផងមានសាច់គោសាច់ទេផងត្រជាក់ស្រួលបាទឥឡូវរៀបចំដាក់សាច់គោក្នុងបកាយអាំងបដាបដាឥឡូវសាច់គោនឹងប្រគីយើងចិនបណ្ដាបណ្ដាយើងប្រែម្សាសិនសាមញ្ញយើងហាន់ទៅតាមទៀតឥឡូវចាំសាច់ឆ្អិនយូរពេកភ្ញៀវគណៈតំដីធំអ្នកភ្ញៀវធំបាទខ្ញុំធំអាសពតប្រគី3 4បាទណាមកធ្វើដៃតែគេធ្វើដៃតែជំនួសគេដៃមួយមកធ្វើដៃពីរដែរពូមកអើអញ្ញឹមអញ្ញឹមនេះចាំទឹកលក់ទឹកនេះហើយចូលនេះទៅជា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 ទៅកុំមកបោះថតអងគឺថតហើយទៅងាញ់ហ៎ងាញ់ហ៎នេះហើយកាញ់ហ៎ងាញ់ណាស់បាក់ហ្នឹងអញ្ញមមកអញ្ញមមកតែមុននឹងតែទៅនឹងបាយទាំងចុះមកដល់វាទៅជឿនសិនទៅគាត់ហ្នឹងមកឥឡូវពេលវេលាចុងក្រោយយើងញ៉ាំអស់ឥឡូវចាំធ្វើដំណើរទៅវិញហ្នឹងបាទនេះចាំទៅវិញហ្នឹងរត់ផ្សើងរត់ទៅហើយមុនចេញទៅវិញជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយៗទៀតបាទអរគុណសូមអរគុណ